ាសុខភាពឲ្យល្អចាប់ពីថ្ងៃស្អែកកម្ពុជានឹងទទួលឥទ្ធិពលជ្រលងសម្ពាធទាបចិនធ្វើឲ្យមានភ្លៀងធ្លាក់លាយឡំដោយកូរន្ទះនិងខ្យល់កន្ត្រាក់ព្រមទូរទស្សនិកជនក្រសួងធនធានទឹកនិងអូតូនីយមបានចេញសេចក្តីជូនដំណឹងនាព្រឹកថ្ងៃទី20ខែមិថុនានេះថាកម្ពុជាអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតមធ្យមលាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ពេញមួយសប្តាហ៍បន្តទៀតដោយសារទទួលឥទ្ធិពលពីប្រទេសចិននិងខ្យល់មូសុងនិរតីក្រសួងបានអះអាងថាក្នុងរយៈពេលមួយសប្តាហ៍ខាងមុខនេះព្រះរាជាណាចក្រកម្ពុជានឹងទទួលឥទ្ធិពលពីជ្រលងនៃតំបន់សម្ពាធទាបនៅលើប្រទេសចិននិងខ្យល់មូសុងនិរតីក្នុងកម្រិតមធ្យមស្ថានភាពបែបនេះនឹងធ្វើឲ្យភ្លៀងនៅតែបន្តធ្លាក់ជាបន្តបន្ទាប់នៅលើផ្ទៃប្រទេសដោយក្នុងនោះតំបន់ទំនាបកណ្ដាលមានសីតុណ្ហភាពអបបរមាពី24ទៅ26អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី34ទៅ36អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅមធ្យមរីឯតំបន់ខ្ពង់រាបមានសីតុណ្ហភាពអបបរមាពី24ទៅ26អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី33ទៅ35អង្សាសេអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរដែលឡៃតំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរមាពី25ទៅ27អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី31ទៅ33អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យមភ្លៀងធ្លាក់ទាំង3តំបន់នេះនឹងលីឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ផងដែរចាអាស្រ័យដូចបានជម្រាបជូនខាងលើនេះសូមសាធារណជនក៏ដូចជាប្រិមិត្តរបស់ SBM មេតាជ្រាបជាព័ត៌មាននិងបង្កើនការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិដែលអាចកើតមានឡើងជាយថាហេតុ